លិខិតមិត្តអ្នកអានតើអញ្ញាធិការគាត់ខ្លួនក្រុមប៉ុនប៉ងធ្វើបាតកម្មផ្ដួលរំលំរាជរដ្ឋាភិបាលជាការបំពានច្បាប់ឬការប៉ុនប៉ងប្រមុខដំធ្វើបាតកម្មផ្ដួលរំលំរាជរដ្ឋាភិបាលតាមរយៈការធ្វើបដិវត្តពណ៌របស់ក្រុមជនជ្រុលនិយមក្រោមលេសតវ៉ាឲ្យរាជរដ្ឋាភិបាលដកខ្លួនចេញពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមឬ CLV DTA កាលពីថ្ងៃទី18ខែសីហាឆ្នាំ2024បានបរាជ័យទាំងស្រុងពលគឺមិនអាចអនុវត្តតាមផែនការទុច្ចរិតដែលក្រុមខ្លួនបានគ្រោងទុកនោះឡើយនៅមុនព្រឹត្តិការណ៍ថ្ងៃទី18ខែសីហាឆ្នាំ2024ក្រុមជនជ្រុលនិយមបានប្រកាសប្រកាសគៀកគោអន្តរងហៅឲ្យប្រជាជនពិសេសយុវជនគ្រប់ទិសទីចូលរួមធ្វើមហាបាតកម្មប្រឆាំងរាជរដ្ឋាភិបាលតាមរយៈបណ្ដាញសង្គម TikTok និង Telegram មានសារជាច្រើនដែលមានដឹកនាំក្រុមជនជ្រុលនិយមនៅក្រៅប្រទេសបានបំផុសដុតកំហឹងឲ្យយុវជនធ្វើសកម្មភាពបំពានច្បាប់ផ្សេងៗដូចជាវាយកំទេចទ្រព្យសម្បត្តិរដ្ឋនិងឯកជនដុតបំផ្លាញរថយន្តដុតផ្ទះសម្បែងរបស់ប្រជាពលរដ្ឋជាដើមពោលគឺធ្វើឲ្យសង្គមជាតិចលាចលដែលយកគំរូតាមប្រទេសបង់ក្លាដេសនៅទីបំផុតទៅផែនការទុច្ចរិតរបស់ក្រុមជនជ្រុលនិយមមិនអាចដំណើរការទៅបានជោគជ័យឡើយដោយសារតែវិធានការច្បាប់ដ៏មើងម៉ាត់បំផុតរបស់រាជរដ្ឋាភិបាលជាពិសេសការបំពេញទូនីតិបានយ៉ាងល្អបំផុតរបស់កងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទក្នុងការការពារទប់ស្កាត់ធានាបានសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពដោយមិនអនុញ្ញាតឲ្យក្រុមជនជ្រុលនិយមបំផ្លាញសង្គមជាតិកម្ពុជាបានឡើយជាក់ស្ដែងអាជ្ញាធរមានសមត្ថកិច្ចបានឃាត់ខ្លួនជនជ្រុលនិយមមួយចំនួនដែលជឿលើការអូសទាញរបស់មេដឹកនាំប្រឆាំងនៅក្រៅប្រទេសតែបានមកជួបជុំគ្នានៅពីមុខព្រះបរមរាជវាំងតាមការគ្រោងទុកដោយយកមកជាមួយនៅវត្ថុបង្កគ្រោះថ្នាក់ផ្សេងៗដូចជាចម្ពាមកៅស៊ូគ្រាប់ក្លីដែកស្នាប់ដៃនិងឧបករណ៍មួយចំនួនទៀតដែលបម្រើឲ្យការធ្វើសកម្មភាពបាបបោះតើការឃាត់ខ្លួនជនប៉ុនពងបង្កអស្ថិរភាពសង្គមនិងមានចេតនាបំផ្លាញសន្តិភាពបំផ្លាញភាពសុខសាន្តរបស់ប្រជាជនកម្ពុជា17លាននាក់ជាការបំពានច្បាប់ដោយដែលក្រុមមាននិន្នាការប្រឆាំងលើកឡើងមេដារីទីតើក្រុមជនជ្រុលនិយមដែលសមត្ថកិច្ចគាត់ខ្លួនជាជនសាមញ្ញដើរលេងមុខព្រះបរមរាជវាំងឬបើមកកំសាន្តធម្មតាហេតុអ្វីចាំបាច់ដាក់ឧបករណ៍បង្កគ្រោះថ្នាក់ផ្សេងៗបំរើឲ្យការធ្វើសកម្មភាពបាបបោជាប់ខ្លួននៅពេលដែលគេដឹងជាទូទៅថាក្រុមប្រឆាំងជ្រុលនិយមបានដាក់គោដៅនៅមុខព្រះបរមរាជវាំងជាទីប្រមូលផ្ដុំធ្វើមហាបាតកម្មប្រឆាំងរាជរដ្ឋាភិបាលពោលគឺការផ្ដួលរំលំរាជរដ្ឋាភិបាលតាមរយៈការធ្វើបដិវត្តពណ៌ដោយប្រើកម្លាំងមហាជនជាការពុតកាយកភាពជាតិផ្ទៃក្នុងគឺជាកម្លាំងទប់ស្កាត់ដ៏រឹងមាំទៅនឹងបដិវត្តពណ៌ជាពិសេសគឺកម្លាំងឯកភាពនៃកងប្រដាប់អាវុធកងកម្លាំងប្រដាប់អាវុធមានកាតព្វកិច្ចការពាររាជរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតនិងមានកាតព្វកិច្ចការពារភាពសុខសាន្តរបស់ប្រជាជនទូទាំងប្រទេសរាជរដ្ឋាភិបាលក្តីកងកម្លាំងប្រដាប់អាវុធក្តីមិនអាចព្រោះតែបុគ្គលមួយចំនួនតូចសុខចិត្តធ្វើឲ្យប្រទេសជាតិបែកបាក់អសន្តិសុខបាត់បង់សន្តិភាពស្ថិរភាពសង្គមនោះទីបើប្រទេសជាតិមានសង្គ្រាមរាជរដ្ឋាភិបាលនិងកងកម្លាំងប្រដាប់អាវុធត្រូវទទួលខុសត្រូវចំពោះអាយុជីវិតប្រជាជន17លាននាក់ដូច្នេះការអនុវត្តច្បាប់ចំពោះបុគ្គលដែលប្រឆាំងនឹងច្បាប់គឺជាការពង្រឹងនីតិរដ្ឋដើម្បីភាពសុខសាន្តនៃប្រទេសជាតិទាំងមូលកងកម្លាំងប្រដាប់អាវុធធ្លាប់បានភ្លុករសជាតិដល់ជួចចត់រួចមកហើយនៅពេលដែលកម្ពុជាពុំទាន់បានស្គាល់នឹងយល់ពីអ្វីទៅដែលហៅថាបដិវត្តពណ៌ប៉ុន្តែសម្រាប់ពេលនេះ
សូមគុំសង្ឃឹមឲ្យសោះថានឹងអាចមានព្រឹត្តិការណ៍ដូចឆ្នាំ2013ក៏កើតឡើងវិញសារជាថ្មីក្នុងនាមជាប្រជាពលរដ្ឋខ្ញុំសូមថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលមានចំណាត់ការបានតាន់ពេលវេលាទប់ស្កាត់បានការប៉ុនប៉ងធ្វើឲ្យប្រទេសជាតិធ្លាក់ទៅក្នុងស្ថានភាពចលាចលដើម្បីធ្វើបដិវត្តពណ៌ប្ដូររំលំរាជរដ្ឋាភិបាលកាលពីថ្ងៃទី18ខែសីហាឆ្នាំ2024ប្រសិនបើរាជរដ្ឋាភិបាលទប់ស្កាត់មិនបានទាន់ពេលវេលាទេនោះលទ្ធផលយើងនឹងពិបាកនឹងបានស្មានបានណាស់អាចថាពេលនេះប្រទេសជាតិកំពុងធ្លាក់ក្នុងសភាពវឹកវរចលាចលសង្គមក៏ថាបានព្រោះថាក្នុងទីក្រុងភ្នំពេញពោពេញទៅដោយក្រុមបាតុករបង្កភាពអនាធិបតេយ្យហើយខ្លាចទៅជាកົບកម្មទីបំផុតខ្លាចទៅជាការធ្វើបដិវត្តពណ៌ប្ដូររំលំរាជរដ្ឋាភិបាលធ្វើឲ្យប្រទេសជាតិធ្លាក់ចូលក្នុងដានកងប្រវត្តិសាស្ត្រគឺនាំកម្ពុជាឲ្យវិលទៅរកអតីតកាលដ៏ជូរចត់ជាមិនខានដោយសុកសុវណ្ណ